ពីបាក់ខេត្តកណ្ដាលចោះដោះស្រាយករណីរោងចក្រដេថៃយ៉ាមិនបើកប្រាក់ខែជូនកម្មករករណីមិនបើកប្រាក់ខែជូនកម្មករកម្មករណីនៅរោងចក្រដេថៃយ៉ា Garment Industrial Co Ltd ស្ថិតនៅក្នុងស្រុកពញាឮត្រូវបានអាយដាមគង់សុភ័ណ្ឌអភិបាលខេត្តកណ្ដាលបានចោះទៅសម្របសម្រួលដល់ទីតាំងរោងចក្រតែម្ដងដោយបានដាក់គោលការណ៍ច្រើនចំណុចឲ្យភាគីរោងចក្រគោរពនិងអនុវត្តឲ្យបានល្អស្ថិតក្នុងកិច្ចប្រជុំជាមួយភាគីរោងចក្រនៅថ្ងៃទី15ខែកក្កដាឆ្នាំ2020ដែលមានសមាជិកចូលរួមពីមន្ត្រីពាក់ព័ន្ធរាប់ពីក្រសួងផងដែរនោះលក្ខខណ្ឌ5ចំណុចត្រូវបានឯកភាពដាក់ឲ្យភាគីរោងចក្រដោះស្រាយឲ្យបានល្អរួមមានទី1ភាគីរោងចក្រនឹងបើកប្រាក់ឈ្នួលចុងក្រោយដែលមិនទាន់បានបើកជូនកម្មករនិយោជិតទាំងអស់ទី2ភាគីក្រុមហ៊ុននឹងបើកប្រាក់ឈ្នួលការឈប់សម្រាកប្រចាំឆ្នាំដែលនៅសល់ទី3ភាគីក្រុមហ៊ុននឹងបើកប្រាក់បំណាច់រំលឹកអតីតភាពនឹងប្រាក់បំណាច់អតីតភាពការងារឆ្នាំ2020ទី4ភាគីក្រុមហ៊ុននឹងផ្តល់ប្រាក់សម្រាប់ជប់លៀងលាគ្នាចំនួន 35% នៃប្រាក់ខែគោលតាមការសន្យាជាមួយកម្មករនិយោជិតកន្លងមកទី5ក្រុមហ៊ុននឹងបិទផ្សាយបញ្ជីបើកប្រាក់ឈ្នួលនិងអត្ថប្រយោជន៍ផ្សេងៗនៅថ្ងៃទី18ខែកក្កដាឆ្នាំ2020និងបើកផ្តល់ជូនកម្មករនិយោជិតនៅថ្ងៃទី21កក្កដាឆ្នាំ2020ខាងមុខនេះដំណោះស្រាយរបស់អភិបាលខេត្តត្រូវបានកម្មករកម្មករនីប្រមាណ800នាក់សាទរលន់រំពងសម្ដែងនៅអំណរអគុណនិងពេញចិត្តយ៉ាងខ្លាំងដែលនេះសបញ្ជាក់ឲ្យឃើញពីសមត្ថភាពដ៏អស្ចារ្យរបស់អភិបាលខេត្តកណ្ដាលក្នុងការដោះស្រាយយ៉ាងមានដំណាភាពជូនដល់បងប្អូនកម្មករកម្មករនីសូមជម្រាបជូនថាក្រុមហ៊ុនថៃយ៉ា Garment Industrial Co Ltd បានដាក់លិខិតសុំជួការងារអស់រយៈពេល2ខែម្ដងរួចទៅហើយក្រោយមកបានបិទសង្វាក់ផលិតកម្មនិងសុំបញ្ចប់កិច្ចសន្យាការងាររបស់កម្មករនិយោជិតកាលពីថ្ងៃទី28ខែមិថុនាឆ្នាំ2020ថ្មីនេះសហការឧបត្ថម្ភកម្មវិធីដោយថែរក្សាផលិតផលថែរក្សាសម្រស់និងសាប៊ូសម្អាតខ្លួនមានគុណភាពខ្ពស់KSR Cosmetic ចូល brand KSR ដឹងតែរីកចម្រើននិងថែរក្សាសម្រស់លោកអ្នកឲ្យក្មេងជាងវ័យប្រេងខ្យល់និងប្រេងកូឡាសញ្ញាស្លឹកមាសផលិតផលប្រចាំសហគ្រាសដាវីនីអភិវឌ្ឍស្នាដៃកូនខ្មែរផលិតផលជាតិមោទនភាពជាតិជឿជាក់ថាខ្មែរអាចធ្វើបានស្រាក្រហម Amalavida មាន3រសជាតិជាប្រភេទស្រាក្រហម Original មកពីប្រទេសអេស្ប៉ាញសហភាពសហជីពសុភមង្គលកម្មករកម្ពុជាការពារលើកស្ទួយសិទ្ធិនិងប្រយោជន៍រួមរបស់បងប្អូនកម្មករកម្ពុជា